นำสมสวากม បាទទ <tob> េហើយកងរៀបហាត់ខេតកំពង់ធំកំពង់ស្ឆាយចាប់ខ្លួនមន្ត្រីអាវុធហັດស្រុកសណ្ដានដែលចាក់ប្រពួនឲ្យរងរបួសធ្ងន់នៅបញ្ជាការដ្ឋានកងរៀបហាត់ខេតកំពង់ធំនៅថ្ងៃទី24ខែឧសភាឆ្នាំ2021ប្រកាសតាមចាប់ខ្លួនឈ្មោះស្រូនពិចរះស្មីជាមន្ត្រីកងរៀបហាត់ស្រុកសណ្ដានពាក់ព័ន្ធការចាក់ប្រពួនបណ្ដាលឲ្យរងរបួសធ្ងន់នេះបើយោងតាមការចេញផ្សាយលឺ Facebook ផ្លូវការរបស់បញ្ជាការដ្ឋានកងរាជអាវុធខេត្តកំពង់ធំតាមប្រពုតិកម្មច្បាស់ការបានឲ្យដឹងថា ជនសង្ស័យឈ្មោះស្រូនពេជ្ររស្មីនិងប្រពួនឈ្មោះគួចមួយបានរៀបការជាមួយគ្នាត្រឹមត្រូវតាមច្បាប់មិនមែនជាគូស្នេហ៍លួចលាក់អ្វីទេប៉ុន្តែមួយរយៈពេលកន្លងមកអ្នកទាំងពីរនាក់ចេះតែមានទំនាស់រកម្មរកោតនឹងគ្នារហូតមានទំនាស់ពាកសម្ដីគ្នាផងលុះនៅព្រឹកថ្ងៃទី23ខែឧសភាឆ្នាំ2021ពួកគេបានឈ្លោះគ្នាម្ដងទៀតហើយសាច់ញាតិខាងស្រីក៏ចេះតែ កាហាមខួតកុំឲ្យជ្រួសគ្នាព្រោះម៉ាស់ញៀតចិត្តខាងការហាមខួតពីសំណាក់សាច់ញៀតខាងនារីរងគ្រោះនោះគឺជុនសង្ស័យហាក់មិនស្ដាប់តាមទេតែបន្តុយទៅវិញជុនសង្ស័យកាន់តែកញ្ជ្រោលខ្លាំងឡើងខ្លាំងឡើងហើយបានយកកំបិតបទួចចាក់ទៅលើនារីរងគ្រោះជាប្រពន្ធបੰដាលឲ្យត្រូវចំដៃឆ្វេងចំនួន2កំបិតដៃស្ដាំចំនួន2កំបិតនិងកញ្ចឹងក៏ពីខាងក្រោយចំនួន1កំបិត ពេលនោះសាច់ញាតិខាងនារីរងគ្រោះបានចូលទៅជួយហើយជនសងសាយក៏កိတ်ខ្លួនតែម្ដងបច្ចុប្បន្ននារីរងគ្រោះកំពុងស្ថិតនៅមន្ទីរពេទ្យដើម្បីសងគ្រោះបន្ត